lang your grandparents also think so a does b do c r ប្រយោគនេះស្ថិតតែក្នុងតម្រង present simple ជាប្រយោគប្រយោគសំណួរឬក៏យើងហៅថា yes no question ន well, ៅក្នុង yes no question យើងតែនិចាំថាគឺយើងយក do ឬក៏ does យ like កទៅបង្កើតជា yes no question ដល់ប្រយោគនេះ grandparents ជាប្រធានកិរិយាសព្ទ think ក្នុងទម្រង់នេះយើងយក do បូជាមួយនឹង subject ត the subject នឹងអាចជា we you they ឬក៏ plural noun ឧទាហរណ៍ដូច grandparents នេះគឺជា plural noun នាមពហុជនៈអញ្ចឹងគឺយើងយក do ទៅជួយឲ្យបកឯកយាស័ព្ទហើយ question mark មកចាំឡើយ a does មានអាចយោជការបានទេដោយសារអី grandparents មាន s អញ្ចឹងបច្ច័យថាវាជា plural plural noun ឬកនាមពហុវចនៈត្រូវកាយយកឌូមិនមែន the stay b ឌូជាចម្លើយត្រឹមត្រឹមត្រូវដោយសារវិសិដ្ឋក្នុងត្រង់ឌូ plural noun ជាប្រធានហើយកិរិយាសព្ទ think á มันអាចមានអំណាចអីយកទៅប្រើប្រាស់នៅក្នុងត្រង់នេះបានទេប្រយោគនេះមិនមែនជាប្រយោគ ដែលត្រូវការ to be ឬក៏ be am is are ទៅជួយបកកាយជំនួយទេដោយសារ main verb វាគឺ think ដល់ពេល main verb ជា think ត្រូវការ do ឬក៏ does ចម្លើយត្រឹមត្រូវគឺ do Do your grandparents also think so តាយាយតាឬក៏លោកយាយលោកតារបស់អ្នកគិតអញ្ចឹងផងដែរ main ឬឬទេ blank his friends think the same a does b do c have ប្រយោគនេះយើងមើល friends ជានាមពហុវចនៈគឺមានអក្សរ s មានន័យថាវិជានាមពហុវចនៈហើយវាដើរតួជាប្រធានឬក៏ subject សិងគឺជាកិរិយាសព្ទប្រយោគនេះគឺស្ថិតក្នុង present simple តម្រងប្រយោគ yes no question question អញ្ចឹងតម្រងវាគឺយើងយក do តិួយហើយប្រធាននេះគឺ we you day r go plural plural noun ហ ja. ើយបូកគេយ៉ាសាប់ question mark សញ្ញាសួរ A does มันអាចយក does បានទេគឺដូចតម្រូវខាងលើអីម៉េចចឹងណាគឺដូចគ្នា does អាចមានអាចជួយគេបានទេប្រធាននេះជាពហុជនៈវាជាពហុវចនៈជា plural noun french ត្រង់នេះ do do គឺជាចម្លើយត្រឹមត្រឹមត្រូវយើងយក do ទៅ ទ <laughs> ៅជួយដើម្បីបង្កើតជាសំណួរ have have ត្រូវនីអត់មានអធិពលឬក៏មានអំណាចអីទៅជួយគេបានទេជួយខុសរឿងតែម្ដងព្រោះហេតុអី have has អត់មាននៅក្នុងទម្រង់បង្កើតជាប្រយោគសំណួរ present simple ទេគឺយើងតែចាំបើមាន main verb think គឺត្រូវកាយយូឌូឬក៏ does ទៅជួយចម្លើយគឺ do do his friends think the same តាមមិត្តភ័ក្ររបស់គាត់គិតដូចគ្នាដែរឬឬទេឬក៏ដែរឬឬអត់ឬក៏យើងប្រែថាតាមមិត្តភ័ក្ររបស់គាត់នឹងមានគំនិតដូចគ្នាដែរឬអត់ក៏បានដែរ Blank that thing matter as b do c ក្នុងប្រយោគនេះគឺជាប្រយោគសំណួររបស់ present simple ជា yes no question thing គឺជាប្រធាន ប្រធានតាំងនេះវាជា singular ឬក៏ plural អញ្ចឹងវាជា singular noun ដែលដាក់មានប្រធាប s ដែលបញ្ជាក់ថាពហុវចនៈទេអញ្ចឹងវាជាឯកវចនៈរបស់ហ្នឹងតែមួយទេប្រធានហ្នឹងគឺមានតែមួយទេ matter គឺជាកិរិយាសព្ទអញ្ចឹងតើតម្រូវវាបែបណាអញ្ចឹងចាំថាយល់ thes ជួយបូកជាមួយនឹងប្រធានទាំង lain ដែរដែលមាន he she it ហ <shidden> <smartise words> ើយ1 things to learn now បែបនេះគឺត្រូវការ the to ជួយហើយក៏បានគេចាស់បើ question mark សញ្ញាសួរនៅពីក្រោយផង A is is អត់មានយកទៅជួយគេបានទេ main verb គេគឺ matter matter រុយតាឲ្យអញ្ចឹង is អត់ចាំបាច់ទៅជួយគេកើតទេ B and is are មិនមានអត្ថន័យអីក្នុងការបង្កើតសំណួរកន្លែងនេះទេ B អន័យនៃការបានទេហើយហើយ អាចអាចយកឌូឯងតែយើងយក see យើងយក does ទៅជួយណា does អញ្ចឹង does that thing matter នេះជាបកប្រែត្រឹមត្រឹមត្រូវតើរឿងនឹងសំខាន់ឬអត់ matter មានន័យថាសំខាន់ឬក៏មានសារៈសំខាន់ដែរឬឬ T ក៏បានដែរ lang her success motivate you do be does Cessent បយោគនេះមាន success ជាប្រធាន success ជាទូទៅវាជា uncountable noun ឬក៏ uncountable to borrow noun ឬក៏ non countable ក៏បានគេទៅវារួមវត្តបាននេះពាក្យ success ហ្នឹងគឺជាទូទៅគឺ success ចាក់តែម្ដងអញ្ចឹងវាជា non countable noun នាមរាប់បានទេនៅពេលដែលទូជាប្រធានបែបនេះកិរិយាសព្ទគឺ motivate គឺគេយកតម្រងអីទៅជួយគឺគេយក does ទៅជួយ ហើយបោជួយនឹង he she ឬក៏ it ហើយនឹង noun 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 កោណោមានច្រើនទៀតមាន success មាន water មាន bread មាន rice មានអីច្រើនណាស់ណាត្រូវស្វែងយល់ឲ្យខ្លួនឯងហើយបោះគេយាសាប់ហើយបោះ question mark នៅពីក្រោយនេះចម្លើយ a do អនអាយយល់ការបានទេដោយសារវាអត់ស័ក្តិក្នុងតម្រងត្រឹមត្រូវ does គឺជ no ាចម right. I mean, I mean, ្លើយដែលត្រឹមត្រឹមត្រូវដោយសារ success គឺជា singular sorry which is non countable អញ្ចឹងវាដើទូជាប្រធានវាត្រូវកាត់ does ទៅជួយវា isn't អត់ត្រឹមត្រូវទេ b ឬក៏មិនមែនថា is ទេមាន app is are ដែលជា b ហ្នឹងហើយមានអត្តពលអីទៅបង្កើតសំណួរបង្កើតអីនឹងបានទេព្រោះអីគេសัพท์ main verb វាគឺ motivate ចម្លើយ does your success motivate you sorry her success តើភាពជោគជ័យរបស់នាងជួយជំរុញលើកទឹកចិត្តអ្នកដែរឬឬទេ plain all people like this fruit do does are អញ្ចឹងប្រយោគនេះនៅតែជាប្រយោគសំណួរ present simple ក្នុង yes no question style ដូច្នេះ piece all people នេះវាដើរទូជាប្រធាន people វាជាពហុវចនៈមកពី piece the person ជា singular ដល់បែរពហុវចនៈទៅជា people អញ្ចឹង we ជា plural noun ដល់ទូជាប្រធានកិយាសព្ទ like this fruit object. the object អញ្ចឹងយើងយកអីទៅជួយយើងយក do ណា do ហើយយើងយក we you day ដែលជាតម្រងប្រើ do នឹងយកដាក់មកហើយនឹង plural noun នេះបូ verbs ហើយ question mark មកញ៉ាស់សុរស្ដីនឹងតម្រូវខាងលើខាងលើអញ្ចឹងអាចតោះ ចំណ្លាយ do ចម្លាយដែលត្រឹមត្រឹមត្រូវណា does ក៏ហើយ a ក៏មិនដូចມັນអាចយឺជាការបានទេມັນអាចជួយគេបង្កើតសម្ដូរបានទេណា a គឺមិនអាចទៅជួយគេបានទេគេមាន main verb របស់គេយោស័ព្ទហើយចឹងអត់ត្រូវការគីយោស័ព្ទ a នេះទៅបង្កើតបានទៀតទេណាចំណាំចម្លាយ do all people like this fruit តើមនុស្សទាំងអស់ចូលចិត្តផ្លែឈើនេះដែរឬទេ Regarding ออต CamEdu ជាវេទិកាសិក្សាភាសាអង់គ្លេសអនឡាញដោយនូវវេស្សិក្សា Electronic E-course ដោយវេនីមួយនីមួយមានការរៀបចំវេទិកាមេរៀនជាវីដេអូឯកសារនិង Quiz រួចជាស្រេចអ្នកសិក្សាអាចចូលទៅសិក្សានៅលើកគេហទំព័រ www.camedu-learning.com គ្រប់តែម្ដង CamEdu សិក្សាភាសាអង់គ្លេសគ្រប់ពេលវេលាគ្រប់ទិសកន្លែង